Sum chơi những cái chốc. Ông nên nhớ đây, các mặt tổ cái chúng ta càng để tệ thì sạm là cả. Thì kia xa đánh đầu ngày đi cứ mặt tổ này cả sẽ đập sẽ thay cầm sẽ xây một phần con này một nàng bồ tát vị ca từ đồng nàng xa về nhà ông nhớ đây ơi làm chi là vị ca vị sư thanh thập vật tâm miên à vật tâm miên phía kỳ nâng bậc cô đại trời châu ruộng được nông đồng nào ca sẵn là ca sẵn là ngày đi. Xôm cổ rộp lộc thiên, việc kỳ đại trời châu ruộng được nông cách đồng nào ca nịt tệ thi sẵn là ca nốt ngày đi. Miên vọt miên cổ rộp chầm nguồn. Xạ xây Prak khón, miên vọt miên hài. Đến nay ai xạ xây KW đọc muối, đại trời mộc đo xạ khay cám bằng tọp bị xạ xây Prak khón, miên vọt miên. Rông trăm ca cao hai bị ong chân nguồn ra. Xạ xây KW đọc muối ní, mình miên chầm nóng nhiệt lửa hết đi nhiệt vốn chìm mùi nồng chân chọp cháo rứ bịa kỳ đam đằng đằng rọt bạ về ni nụ tề dạ xây ban thơ ca sọt huyệt hàng chị cái bên to này xong bộ câu vị tị ca từ xã đồng nàng xã bà rịa nhá đàn bày thơ ca xua chẩm buộc xã xây rụng đi bà dân bà miền thầm đồ xong mà chơi. Chơi mình tại vì cực xa xã xấy. Xâm ọc con lúc thiên. Nhưng xâm lực nữ ca cọt xâm quà thì ca xua xâm nua đó xã xây bì mà xa mến. Đại lục chạc rộm là về gọt bàn xua hơi đại cai móc xa xây hạ đôi chim miên phiệp cho bộ cho bò hay thua ở miền ca cho lòm được cho nên bạn trong lượng chấm nội ní làm bởi ở lộ cho cầm là với bạn xua bình chè xa xây xa chỉ thầm mây hai chấm nội đại từ xua bình chè xa chỉ thầm mây nước đại xa tại ba nhà phi thì mỗi đại xa tại ai cả xá đại từ bằng hai từ xa xây ai cả xá đại tha chia xã khai cam đo được về chắc rõm, xa hạ chắc rõm sớm kết xa xua nú, bông bàn bông hai, ôi xa xây bàn khơi anh thà chia xâm đầy rô bò xa xây bất bà gọt rưu mùa dạng nà. Thì bí, xa xây miên chùm hộp rụi hai cao bì bật mà xa lắm ấy, nếu bê đài lộ chắc rõm gia xa khôn bàn xua thà xua ông bì rương tiệ tôn tình nâng đài ai đạm bẩn tục lược luôn xã xây nó hay xã xây bàn xong sức mình trả lời bằng tay cõi máu nơi bê rồi xíu nơi bê lục chạc rộm là bên cột bàn xã xua ông bì cầm nót hẹt nơi chạc rộm xã hạ chạc rộm sơ bằng kết xã xây bàn trả lời bình có bằng tay cả trả lời đi xã xây miên ca phong trả lõm thả ta chia xa ca mập hiệp đại hiệp rộm nó chia xa ca mập hiệp rộ bò luôn đại bàn bà phật nơi ông bơ thua tựa nền cam nụp tốt rưu mũi có chia cô ca đài xạ xây từ tua bình chia nơi bê nụ hay ca chá lấy đòi thua ở miên ca chật lòng được chứ này khi bạn xong ăn ở nhà lục vật thiến lục chật lòng là với xạ xua xùm nô xa thamấy đam bê bình chia tha ta chia châm hô nà mùi chia châm lai rồi bỏ xạ xây đài tốt đại tha xạ xây bàn bà phật ông bơ thua tựa nền cam rưu mũi có chỉ ca tựa bằng chìa rưu ca này nôm ai thôi tựa ra cảm xâm ọc cùn một nâng tổp từ nâng cả khóa tổng quan đi nhóm nông niềm vật hiền
nơi ông chim đứng ra là tập bông nơi ông chim ra vì dân manh không là cả công việc chia sai chút thầm lòng tiết thì môi rụm lực đo lục bạc khôn nông niềm lục chia sạ xây lục ảnh bạc xét không cài chất lời thì nâng xâm nú rư cò cả xong mọi thứ ông nạ hàm nàng là môi rì chả ơn đài nòm ôi đã bị rụt được hiếp thì lực luôn lục sứt mình thưa giả khai cam bởi chăng nâng luôn ảnh miền này thá đầy xa tay chăm lời rư ông nạ hàm nàng nú nòm ôi lục nâng trời tựa rông cài cho bạc cằn tỷ pì lục nông niềm chia sạ xây miền cả này cách như gì tại cả nà đầy bứt đầy lục bàn khơi bàn đăng bàn lư đầy tuần nông này ní đầm bay ở bàn chợ bàn lo chia viền rương mà sơ mình bàn bàn mà cả chọn hỡi từ tại nực khơi hay dọc một sờ rư thằng ngày ní sạ xây của tại trời bàn sắt đập nơi sầm nù đại su ở chấm buồn lục ở bàn chuyện lẽ nông cả này lục miền ca sang say tha sầm nô nô cứ chấm lời đã vào lục cho lời top là tập hiệp tha nằng ai nòm ao là tập hò nô về nằng đã bị rồi tập hiệp lực luôn ánh lục từ quả bầy thuộc ca sau sầm bực xa dục bò chỉ môi nằng mấy tập vi để bỏ lục chỉ muốn tha ta lục từ lời rư có bạc đất xét nơi khăn ông cài trả lời. Thì bí mê tử bí có bây đôi khăn nìa khăn ông cài này phép mình sẽ bắt lúa cứ xông ôi nê tệ vị thi nâng phá á mùa đầy dạ đầm bây thơ ca bạc xa dự bó cho mùi nâng xạ xây đó bó đài lục thơ ca bạc xa dự bó nì ôi quạt dũl hơi môn nâng bật tó tha trời trả lời rư trời bạc đất xét lần này cầm nót hai trợ ban sư ca sọc group hỏi trợ tệ từ một sở rư làng huynh hai bà sân bờ nị tệ vị thi nây ca bà bà tư đập biệp ni tràn lực tràn xa nụ và hai chi sạ bà ca trợ ca chậm nai bê bì lia tràn là mấy thua cá tì mùi rương đọt đài tì pí hiếp mình chế bạc lô nây đâm nà ca bà bà tư để chúng ta xong miếng cá chấp rầm bánh hà ní hay bàn cho bà lo ไอ้กระบี่บ้านสดับในสำนักบ่ไม่ตัววีปรึกษาจะบอลจะมวยนักสะสีให้บ้านไปครูจะบอลในขนมจะกรมในองค์ยมเรศองค์ยมเรศปะใส่ในสำนักส้มบ่ไม่ตัววีก่อนปีสะสีได้บ้านสนาส้มอำเภอไม่นี่จังเรื่องนิติวิธีการลงตื้อคือมันก็ไปบลตลอดไปกลอยตีแต่ถึงมุกตอนแต่ไว้ได้มีการจับอารมณ์นั้นก็ไปลงมือจะวิมีการจับอารมณ์โดยจะไว้ได้ยึดเข้มบันกับตรงกอลจังกลอยนี่ดำไปเอาในเทวิธีประพฤติตือและทอมนาเชียร์เวียงตลอดกลอยสมเป็นชื่นดำนางสาวปริญญาส่งกรุบลูกประเทศอังจำนวนจุ่มเรียหนึ่งส่งกรุบอังจำนวนจุ่มเรียทั้งมูลส่งสวากุ้มลูกประคอนกาปีมาซอลมิงลูกบ้านจุ่มเรียบจูนอังจำนวนจุ่มเรียรูดหมกหาย
ស្ដីអំពីវិន័យរដ្ឋបាលសន្និបាលថាបានសរសេរដាក់គ្រប់អាគារនៃមន្ទីរសន្តិសុខស21សំណួរសំសួរបញ្ជាក់ថាទៅលោកឡើងវិញម្ដងទៀតថាតើវិន័យសន្និបាលនោះលោកបានដឹងទេថាអ្នកណាជាអ្នកសរសេរហើយសរសេរឡើងពីឆ្នាំណាប្រសិនបើលោកមានការចងចាំថាតើលោកបានឃើញវិន័យសន្និបាលនោះចាប់តាំងពីលោកចូលមកធ្វើការនៅមន្ទីរស21ក្នុងឆ្នាំ1976ឬក៏ពេលក្រោយមកទៀតឬក៏នៅក្នុងវគ្គរៀនសូត្រណាមួយដែលបានណែនាំឲ្យសរសេរវិន័យសន្និបាលនោះទៅតាមការចងចាំរបស់លោកបាទសូមជួយលោកបាទវិន័យសន្និបាលហ្នឹងគឺមានការរៀនសូត្រនឹងណែនាំនៅពេលរៀនសូត្រនឹងឲ្យធ្វើនៅគ្រប់បន្ទប់សួរចម្លើយនឹងផ្សេងទៀតក៏មានណែនាំដែរអញ្ចឹងការកាត់ឡើងវាចាំមិនច្បាស់នឹងឆ្នាំណាទេប៉ុន្តែមន័យសន្និបាលហ្នឹងគឺអ្នកសួរចម្លើយអ្នកការពីអីហ្នឹងគឺត្រូវមានសរសេរទុកនៅក្នុងសិភៅកំណត់ហេតុរបស់ខ្លួនម្នាក់ៗគឺមានទាំងអស់ហើយក្នុងបន្ទប់សួរចម្លើយក៏ត្រូវតែសេដាក់ក្នុងផ្ទាំងតូចតូចល្មមបិទនឹងជាងមានអរគុណលោកសំណួរចង់បញ្ជាក់ថាតើសំណេរដែលសរសេរនៅលើក្តារខៀនដែលអង្គជំនុំវិរៈបានបង្ហាញជូនលោកពីម្សិលមិញនោះថាតើអ្នកណាជាអ្នកសរសេរតើលោកអាចនឹកឃើញទេបាទសំឡេងហ្នឹងខ្ញុំមិនដឹងជាអ្នកណាសេទេព្រោះវាអសរសេបានគ្រប់គ្នាអញ្ចឹងមិនដឹងជាលោកណាគេអ្នកសេខ្ញុំអត់ដឹងទេសំណួរចង់បញ្ជាក់ថានៅពេលដែលលោកចូលមកក្នុងឆ្នាំ1976លោកឃើញមានវិន័យសន្និបាលតែម្ដងឬពេលខ្ញុំចូលមកនៅក្នុងហ្នឹងជាដំបូងអត់ទាន់ឃើញមានទេប៉ុន្តែក្រោយក្រោយមកបានចាប់ដើមមានអរគុណលោកសំណួរទី2ជូនលោកកាលពីម្សិលមិញលោកបានជម្រាបជូនអង្គជំនុំជម្រះរួចមកហើយពីការទម្លាក់កូម៉ាពីលើអាគារមកនៅពេលនេះខ្ញុំសូមការអនុញ្ញាតពីអង្គជំនុំជម្រះដើម្បីបង្ហាញនៅរូបភាពមួយដើម្បីបង្ហាញទៅសាក្សីថាតើលោកមានការចងចាំទេថាអាគារណាមួយដែលឆ្មាំយាមនោះបានទម្លាក់កុមារនោះពីលើអាគារនោះហើយពេលនោះលោកឈរនៅទីណាហើយកុមារនោះនៅពេលដែលទម្លាក់មកមានយំទេសុំជួយនៅលើរូបភាពដែលមាន ERN លេខ00131396នៅក្នុងអបសម្ព័ន្ធលេខ 48/2 លោកប្រធានអ្នកបកប្រែតាម ERN number មិនតន់ទេបាទ ERN លេខ00131396មន្ត្រីខាងសទួសសូមលោកបង្ហាញនៅឯកសារដែលមានលេខ EN 001836លើកញ្ចក់អេក្រង់ទូរទស្សន៍បាទលោកប្រាក់ខននេះគឺជារូបភាពនៃសារមន្ទីរទួលស្លែងទាំងមូលដែលមានអាគារកខអូខូនិងងោតើលោកអាចបញ្ជាក់ជូននៅបង្ហាញអង្គចំនួនវិរៈបានទេថាតើកុមារនោះទម្លាក់ពីលើអាគារណាមួយហើយពេលនោះលោកឈរនៅទីណាបាទអាគារនេះគឺមិនមែនជាខ្ញុំឃើញទេព្រោះខ្ញុំឃើញខ្ញុំបានបញ្ជាក់ហើយថាកាលគេយកជនជាតិវៀតណាមមកទាំងប្តីទាំងប្រពន្ធហ្នឹងគឺនៅខាងក្រៅទេប៉ុន្តែផ្ទះថ្មហ្នឹងវា3ជាន់សប្តាហ៍ថ្ងៃហ្នឹងវានៅខាងបងខាងលិចកន្លែងឡានទឹកខាងលិចឡានទឹកនឹងឆ្លងផ្លូវមកកែងកាច់ជ្រុងនឹងតែផ្លូវឡើងទៅ
ត្បូងទៅក្បែររោងលខោនសាងសរុនអញ្ចឹងផ្ទះថ្មហ្នឹង3ជាន់ពេលយកអ្នកទោសមកហ្នឹងគឺយកមកឡើងទៅលើផ្ទះថ្មហ្នឹងជាន់លើនោះយកទៅចាប់ចងប៉ុន្តែពេលទៅដល់ក្រៅបន្ទប់ហ្នឹងដៃប៊ូហ្នឹងក៏របៀបថាលួងលោមឃើញក្មេងតូចតូចស្រឡាញ់ទៅយកទៅបញ្ជើតយកពីម្ដាយមកឲ្យឲ្យម្ដាយហ្នឹងចូលទៅក្នុងទៅដល់ពេលនោះគាត់ម្ដាយចូលទៅក្នុងបាត់ទ្វារចិត្តទៅក៏ដៃប៊ូហ្នឹងទម្លាក់មកដៃមកពេលខ្ញុំនៅឈរញីរួចនៅឈរពីក្រោមក្នុងផ្ទះហ្នឹងប៉ុនជាន់ទី3ប៉ុនខ្ញុំនៅជាន់ទី1ខាងក្រោមហើយនៅខាងពីក្រៅផ្ទះមិនមែននៅក្នុងផ្ទះទេអញ្ចឹងឈរមើលហ្នឹងឃើញទាំងអស់ពេលទម្លាក់មកហើយប៊ូហ្នឹងក៏បូញមាត់ឲ្យខ្ញុំយកចេញទៅក្រៅធ្វើដៃឲ្យយកចេញទៅក្រៅទៅពេលនោះប្រហែលហ្នឹងក៏ស្លាប់ហើយខ្ញុំក៏យកទៅកប់នៅជិតរូងលខោនសាងសរុនទៅអរគុណលោកនៅក្នុងនោះដែរតើលោកដែរធ្លាប់ឃើញរបៀបនិងវិធីសម្លាប់ពុមាដតីទៀតនិងផ្សេងដែរទេលោកបាទវិធីផ្សេងទៀតមិនដែលមានឃើញទេមន្ត្រីសទោះទៅបបែរូបភាពទៅជារូបភាពប្រក្តីឡើងវិញសូមជម្រាបលោកប្រធានខ្ញុំនៅប្រើរូបភាពនេះបន្តមកសំណួរទៀតបាទសូមអធិស្ឋានមន្ត្រីសទោះបបែរូបភាពមកដាក់រូបភាពមិញត្រឡប់ម្ដងទៀតជាការសួរបញ្ជាក់ឡើងវិញព្រោះលោកម្សិលមិញលោកបានជំរាបជូនអង្គជំនុំជម្រះហើយស្ដីពីការឃុំខ្លួនជនបរទេសតែនៅក្នុងអាគារទាំង5របស់សារមន្ទីរទួលស្លែងនេះតើអាគារណាមួយដែលបានឃុំខ្លួនជនបរទេសទាំងនោះបាទខ្ញុំកាលឃើញនៅក្នុងអាគារហ្នឹងនៅកម្មចដើហ្នឹងកន្លែងថ្នាក់កម្មចដើហ្នឹងឃើញនៅជាអាគារសេខាងជើងហើយនៅជាន់ណាមួយដែរលោកនៅជាន់ទី1អរគុណបាទសំណួរបន្ទាប់បាទសូមខាងសុថាតោះយករូបភាពនឹងចេញបាទសំណួរបន្ទាប់ចំពោះលោកប្រាក់ខនលោកជាអ្នកសួរចម្លើយនៅសារមន្ទីរស21ដូច្នេះរាល់ការយកអ្នកទោសចេញចូលមកសួរចម្លើយតើក្នុងនោះលោកបានពិនិត្យឃើញស្ថានភាពរបស់អ្នកទោសនោះមានសភាពដូចម្តេចដែរស្គមស្គាំងមានរបួសស្នាមទេនៅលើដងខ្លួនរបស់អ្នកទោសទាំងនោះបាទខ្ញុំបាទសូមបញ្ជាក់ចង់សំសួរសម្ដៅថាអ្នកទោសរួមនៅក្នុងហ្នឹងឬមួយក៏ជាអ្នកទោសម្នាក់ដែលខ្ញុំយកមកចង់សួរជារួមហើយនឹងមួយម្នាក់ដែលលោកយកមកសួរនឹងផងដែរជារួមពេលខ្ញុំឡើងទៅយកជូនកាលក៏មិនបានឃើញគ្រប់ដែរព្រោះខ្ញុំនៅខាងក្រៅអញ្ចឹងទ្វារងួយបាត់ទាំងអស់ជាទូទៅក៏អឺមិនសូវបានឃើញអស់ទេឃើញថាអ្នកយកមកសួរផ្ទាល់ខ្លះក៏មានរបួសមានដំបៅខ្នងដំបៅដៃដំបៅជើងអីបន្តិចតួចអញ្ចឹងអ្នកទោសដែលខ្ញុំយកមកភាគច្រើនថាហៅថាក្រុមគៀបគឺច្រើនតែគេអ្នកសួរហើយវាយហើយអរគុណលោកសំណួរបន្ទាប់ខ្ញុំសូមការអនុញ្ញាតពីអង្គជំនុំជម្រះដើម្បីបង្ហាញនៅរូបភាពមួយទៀតដែលមានលេខ ERN លេខ00181437នៅក្នុងឧបសម្ព័ន្ធលេខ40D48/2
មន្ត្រីខាងសតួប្រចាំនៅឯកសារដែលមានលេខ EN00181437 លើកញ្ចក់អេក្រង់ទូរទស្សន៍នៅក្នុងរូបភាពនេះលោកធ្លាប់បានចង្អុលបង្ហាញហើយនឹងរៀបរាប់ប្រាប់ជូនសហជក្រមស៊ើបអង្កេតនៅពេលដែលចុះទៅដល់ទីកន្លែងកើតហេតុនឹងម្ដងពួយមកហើយនៅពេលនេះសូមលោករៀបរាប់ឡើងវិញជូនអង្គជំនុំជម្រះថាតើរូបភាពដែលលោកបានចង្អុលបង្ហាញនេះគឺជាឧបករណ៍អ្វីខ្លះគេទុកសម្រាប់ធ្វើអ្វីតាមការបញ្យល់របស់លោកបាទរូបភាពនេះគឺកាលនោះខ្ញុំអាចចង្អុលប្រាប់ថាឧបករណ៍ហ្នឹងមិនមែនជាឧបករណ៍សម្រាប់យកមកវាយអ្នកទោសសួរចម្លើយទេគ្រាន់តែជាឧបករណ៍សម្រាប់តាំងនៅក្នុងហ្នឹងអញ្ចឹងបើយកដបងយកថៅយកទៅវាយអ្នកទោសកាលហ្នឹងគឺស្លាប់អស់ហើយអរគុណលោកកសំដូបន្ទាប់ខ្ញុំសូមអនុញ្ញាតពីអង្គជំនុំជម្រះដើម្បីបង្ហាញនៅរូបភាពបន្ទាប់មួយទៀតដែលមានលេខ ERN លេខ00189137នៅក្នុងឧបសម្ព័ន្ធលេខ48/1ធំហើយនិង /8 18បាទសូមទោសមន្ត្រីខាងសតួបង្ហាញនៅឯកសាររូបភាពដែលមានលេខ EN00189137 លើកញ្ចក់អេក្រង់ទូរទស្សន៍នេះគឺជារូបភាពដែលថតពីលើអាកាសនៅផ្នែករបស់សារមន្ទីរស21ហ្នឹងដែលមានអាគារឈោ2ហ្នឹងគឺជាអាគារដែលខ្ញុំបង្ហាញជូនលោកអំបញ្ញមិញអាគារកខនិងគហើយខាងលើបងអស់ហ្នឹងគឺជាអាគារខហើយផ្នែកខាងមុខដែលមានដូចអក្សរតេហ្នឹងគឺជាផ្នែកខាងមុខចូលសារមន្ទីរបច្ចុប្បន្ននឹងនៅក្នុងរូបភាពនេះតើលោកអាចចង្អុលបង្ហាញពីទីតាំងនិងកន្លែងដែលលោកធ្លាប់បានយកអ្នកទោសចេញមកក្រៅក្នុងការសួរចម្លើយជូនអង្គជំនុំជម្រះបានទេនៅពេលនេះតើផ្នែកណាមួយនៃខាងមុខសារមន្ទីរនឹងផ្លូវណាមួយតាមការចងចាំរបស់លោកអានឹងបងខ្ញុំបាទចង្អុលផ្លូវដែរអត់ទេបើសិនជាលោកអាចស្គាល់លោកអាចចង្អុលថាស្នាមផ្លូវណាអាចជួយបាទនៅរូបភាពនេះខ្ញុំបានមើលផែនទីទៅឃើញថានៅក្នុងម្ដុំនេះតាមផ្លូវនេះដែលខ្ញុំយកមកសួរចម្លើយអ្នកទោសនៃការចំណន់នោះព្រោះអានេះខ្ញុំប្រៀបធៀបទៅជាលូទឹកស្អុយប៉ុន្តែមកការផ្លូវនិវងអញ្ចឹងពេលខ្ញុំយកមកខ្ញុំចេញមកទាំងនេះតាមដងហែបមកពាក់កណ្ដាលផ្លូវហ្នឹងលោកតំណាងសហប្រញ្ញាឲ្យគាត់ចោលមកទៅឥឡូវមើលមិនមើលទៅគាត់ហ្នឹងហើយមានសារធិនោះអ្នកផ្សេងទៀតបានមើលឃើញដែរហ្នឹងរកវិធីមើលតើគាត់ចោលយ៉ាងម៉េចដើម្បីឲ្យគាត់ដានទាំងភាគីដែលចូលរួមនៅក្នុងដំណើរការនីតិវិធីដេញដោលនេះទាំងសាធារណជនបានដឹងផងថាគាត់ចោលនឹងចំណុចណាគាត់ចោលតែខ្លួនគាត់មើលតែខ្លួនគាត់ភាគីផ្សេងទៀតមិនដឹងរឿងអីលោកប្រាក់ខុនបាទឥឡូវខ្ញុំជម្រាបជូនលោកនៅផ្នែកខាងក្រោមគេបងអស់ហ្នឹងគេហៅថាផ្លូវនៅខាងក្រោមគេបងអស់នៃរូបភាពហ្នឹងគឺជាផ្លូវ350នៅផ្លូវមួយកាត់ទៅតឹងលេខទី1នឹងគេហៅផ្លូវលេខ348នៅផ្លូវមួយទៀតកាត់ទៅតឹងដែរដែលចំទៅតឹងរបស់ស្រាមទីទួលស្លែងនេះគឺជាផ្លូវលេខ330
hay nơi phlâu khang lơ chọp nưng sara mnti đe a chọp nưng a kia kho nưng គឺជាផ្លូវលេខ320ហើយអាផ្លូវលើបផុតមួយទៀតនោះគឺផ្លូវ310មកលើទេតែលោកគ្រាន់សម្រាប់ជម្រាបជូនអង្គចំនួនជម្រាបថាផ្លូវណាមួយផ្នែកណាមួយនៃផ្លូវដែលខ្ញុំបានជម្រាបជូនលោកអំបញ្ញមិញហ្នឹងអញ្ជើញមេធាវីហុងកំសួនចង់មានយោបល់អីទៅសូមហើយតោះលោកសភរិញ្ញាសូមកាន់តិចហើយសូមអរគុណលោកប្រធានបើការបញ្យលដូច្នេះខដូចជាមិនទាន់យល់ទេលោកប្រធានគួរតែធ្វើដោយវិធីលើកមុនដាក់បញ្ចាំងលើស្លាយហើយឲ្យគាត់ចង្អុលតើបានឬទេបាទអញ្ចឹងសូមការអនុញ្ញាតពីលោកប្រធានដើម្បីឲ្យគាត់បង្ហាញនៅលើស្លាយពេលលោកកាយករូបភាពនេះទៅដាក់នៅបញ្ចាំងនៅស្លាយមន្ត្រីតឡាការសូមឲ្យគាត់បិចគាត់មួយបានទេដើម្បីគាត់ចង្អុលបង្ហាញសូមលោកបញ្ជាក់ឡើងខ្ញុំសូមបញ្ជាក់ជូនលោកឡើងវិញផ្លូវនៅផ្នែកខាងក្រោមនឹងគឺជាផ្លូវលេខ350រូបភាពនឹងគឺខាងលើគឺខាងជើងខាងស្ដាំដៃរបស់លោកគឺខាងកើតខាងឆ្វេងដៃរបស់លោកគឺខាងលិចខាងក្រោមគឺខាងត្បូងដូច្នេះរាប់ចាប់ពីក្រោមទៅអាផ្លូវដែលជាប់នឹងសារមន្ទីរដែលមានអាគារទៅទឹកមួយនឹងគឺផ្លូវលេខ350បន្ទាប់ទៅគឺផ្លូវលេខ348នៅពីមុខចំមួយទៀតនឹងផ្លូវ330និងផ្លូវខាងលើជាប់នឹងអាគារខាងលើគេនោះគឺលេខផ្លូវលេខ320តើលោកបញ្ជាក់ជូនអង្គជំនាញបានទេទីតាំងណាមួយជាទីកន្លែងដែលលោកយកអ្នកទោសចេញពីក្នុងសារមន្ទីរមកសួរចម្លើយបាទទីតាំងនឹងខ្ញុំអាចបញ្ជាក់បានទីតាំងនៅចំណុចលេខ320នៅចង់ចន្លោះពាក់កណ្ដាលមកទួលស្លាញ់ពាក់កណ្ដាលទៅលូទឹកស្អុយនេះគេធៀបថាទៅជាលូទឹកស្អុយចុះអញ្ចឹងទីតាំងហ្នឹងតែផ្ទះចំនួននេះគឺជាផ្ទះសួរចម្លើយទល់លូទឹកស្អុយរីឯផ្ទះមួយចំនួននេះទៀតក៏មានអ្នកសួរចម្លើយដែរអាហ្នឹងផ្ទះទល់ខ្នងគ្នាអញ្ចឹងចំណុចដែលខ្ញុំនៅធ្វើការកាលនោះគឺចំណុចនេះលោកអាចយកប៊ិចនឹងគូលើกระดาษនឹងបានទេគូលើกระดาษនឹងថាតើជារង្វង់មូលមួយមកចំណុចដែលខ្ញុំធ្វើការចំណុចនោះគឺនៅចំណុច3ផ្លូវ320គឺជាចំណុចនេះវិញចំណុចហ្នឹងវាពាក់កណ្ដាលលោកគូឲ្យដិតគូឲ្យដិតលើនោះអត់ដិតបាទសូមជម្រាបដល់ទៀតគឺចំណុចលេខផ្លូវ320គឺចេញពីច្រកខ្លងទ្វារទួលស្លែងហ្នឹងមកកើតមកគឺនៅចន្លោះពាក់កណ្ដាលផ្លូវដើងហែបហ្នឹងគឺមានចំណុចហ្នឹងអញ្ចឹងផ្ទះនៅខាង
khang đây hay khang đó có chia lâu đó cứ lâu đường hai đó chẳng tiệt bài một mình đấy tôi cứ tiệt chẳng sát tập tiệt xuôi chụp lại cao chỉ toàn đằng bạn ở quân lốc nó không ti tăng đó đại lượng ta lốc ai bằng hai pi cần lại để cái bom chiêm vô bên nhà tổ bàn đấy lốc hay nâng cần lại để cái tùm lẹ cổ ma pi lơ a kia đúng lúc ai đặt việc khất cho cầm tích bàn đấy lúc tiền thì rupee hiếm nụm tích đâm bay ơi rupee hiếm nó việc cho mà cầm đâm bay lúc bằng hai cái lại lan tức mình thấy là cái chui còn thì xong rồi cho một tiết cho một tiết cho một xong rồi cho một cào rụp hiếm rồi cho một cào ba bạn bằng hai pin cần lấy để lục bàn khơi cái bồm chiếm nâng từ lẹ của má từ lục ai chọn chạm lấy tì tàng nà muối bà tì tàng lấy nhom ai bằng hai bàn từ lấy chợ cào thuê tôi sai sập ngay đó cứ tranh mò tầng này tích lại nữa chỉ ti tang tiệt về đằng lại cạch trúng nữa đằng lại nữa xong lúc cù phong bạn bà cù anh lúc cái lại vô chiêm cho cái lại để lệ của ma pì lệ kia cái lại để lệ của ma pì kia cái nó miền lâu dương mau pì trường quá anh ấy lâu dương lâu miệt lớn lâu miệt lớn chẳng về chỗ mau họ đo tầm tua lại nó cứ miền lại hàng cạch trúng này nó lại này và đấy miền lâu đường hai mũi máu rồi là con tôi được cùng bạn ở côn lộc khi ông ở sầm nô hay chun sầm nô vẫn to tới chun cả gia lai xã về nhà chứ nhiều vì không giờ rú oui. Monsieur le Président, pour les besoins du procès-verbal, je pense qu'il serait bon de mettre des lettres sur les points que vient d'indiquer le témoin, par exemple les lettres A, la lettre B et la lettre C. A étant le premier point qu'il a montré, là où il travaillait, B étant l'endroit où on prélevait le sang, selon ses dires, et C étant l'endroit où, toujours selon ses dires, il a vu la scène de l'enfant jeté. Et on pourrait alors garder ce document au dossier à disposition des parties, si la Chambre en est d'accord. ដាច់យល់អង្គចម្រាស់យល់ព្រមតាមសំណើសុំរបស់មេធាវីលោកកាពីក្តីដែលបានធ្វើការកត់សម្គាល់អំពីចំណុចដៅនៅចំណុចទាំង3ដែលជាចំណុចសំខាន់ជាទីតាំងនៃសាក់សីដែលឆ្លើយថាជាទីកន្លែងឬក៏កន្លែងដែលគាត់សួរចម្លើយគឺជាចំណុចA ហើយចំណុចដែលគាត់ដៅថា ជាចលែងបូមឈាមដែលបានឃើញគាត់បានឃើញគ្រូពេទ្យបូមឈាមម្នាក់ទោះនោះគឺជាចំណុចដៅដាក់អសបេហើយនឹងចំណុចមួយទៀតដែលនៅខាងលិចនៃអង្គភាពរថយន្តពលុតអគីភ័យហើយកែងជាមួយនឹងផ្លូវខាងកើតទួលស្លែងមកត្បូងនោះចំណុចនោះគឺជាចំណុចដែលតាំងឲ្យយេ គោលដៅនៃទីតាំងដែលសាក់សីបានឃើញឈ្មោះប៊ូបានទម្លាក់កុមារដែលជាជនជាតិវៀតណាមពីលើអាគារជាន់ទី3មកក្រោមជាបន្តសូមលោកអញ្ជើញលោកសាក់ប្រញ្ញាអន្តរជាតិ
Thank you, Mr. President. Good morning, Your Honours. Good morning, Mr. Prak. I just have a few questions for you this morning. I'd like to follow up on a couple of matters that were raised yesterday. And firstly, I would like to ask you if you can look at document D32-4-ERN-0017-4392 and English 0022-4127. And Mr. President, with your permission, can that document be shown by the AV, please? តាមសំណើសុំរបស់តំណាងសហប្រជាជាតិ Mr. Prakkan, this is one of the confessions in which you were involved in writing. Your signature appears as an interrogator within that document. I would ask you to look. This document is, in fact, Mr. President, 589 pages, and it's the confession of Eng Meng, Peng, alias Chon. He was 32 years of age. He was chief of the power station. It's an S21 confession. If you look at the annotation that's in the box, it's in red, and perhaps if I just read it, it states, important, request the ministry should conduct a prompt examination in order to have the people completely removed from the ministry and to pave way for the possibility of taking the control of the Ministry of Commerce and others. Mr. Prakkan, this is a confession in which you were the interrogator from the names that appear on it throughout. Do you see the annotation on the screen, and can you tell the judges who you believe wrote that? ជាអ្នកសរសេរចំណានេះដែរឬទេ Thank you. Is it possible that it's the accused Doik's handwriting? Did he always write in red? When I read that annotation out to you, I stated that it states that it was in order to have to conduct a prompt examination in order to have the people completely removed from the ministry and pave way for the possibility of taking the control of Ministry of Commerce and others. As an interrogator, S21, to you, what did that comment mean? What did that request mean? On looking at the annotation, what was the person who wrote that annotation? What were they asking someone else to do? What did that annotation mean to you? ចំណានតែគេចង់ឲ្យលោកឬអ្នកផ្សេងធ្វើអីបាទសម្ដីនេះគឺគេចង់ឲ្យខ្ញុំយកមកសួរអ្នកទោះនឹងដេញដោតទៅទៀត And when it states to pave way for the possibility of taking control of the Ministry of Commerce, what do you think that meant? Thank you.
I will follow up with the question that was asked by Judge Yasukhan yesterday. And he asked some questions about prisoners having their blood taken and subsequently dying. I'd like you to look at the following film clip. And it's a film clip from Rithi Pan's documentary S21 Killing Machine, where you made a number of statements. And it's to the AV unit with your consent, Mr. President. It's clip 19, and it's D69V00172620, and it starts at 1 hour and 8 minutes and 42 seconds to 1 hour and 10 minutes and 27 seconds. I would ask the AV unit, Mr. President, with your permission, that they start at the 25 second mark, and I would ask that it be shown, and I would ask to ask the witness a couple of questions about that. There's no particular witnesses on this video, Your Honour. It's a public video. ໃນຄັ້ງສາທາລະນະບັງຫານໃນຮູບພຽບວິດີໂອເລືອກກະຈອງກະຈອກອີ່ຕ້ອງຕູລະຕູຕາມສໍານາສົມຂອງດໍານາງສາພິຍານຕະຈິດ ដៃរបស់បពេតហ្នឹងយកដាក់ខ្នោះជាប់ចុងជើងម្ខាងហើយដៃសងខាងជាប់នឹងមេក្រែបដ້ອຍហើយនឹងចងមុខចងមាត់រឹបតក្រមហើយចាក់ទៅយោមុំសងខាងដៃម្ខាងមួយខាងមួយហ្នឹងទម្លាក់ប្លោកឈាមតក្រមហើយមុំហ្នឹងខ្ញុំសួរគេថាមុំហ្នឹងមកអ្នកយកប្រមាណប្លោកហើយគេថាមិនអ្នកយកមួនប្លោកមួនប្លោកអស់ប៉ុណ្ណាបាទ អញ្ចឹងគេបូមហើយគេដាក់លើកគេអញ្ចាំងចោលមកកន្លែងទៅឃើញនៅទាំងហើមយ៉ាងរត់ទឹកហ្នឹងហើយភ្នែកភ្លឹះកណ្ដាលលេងរួចហើយបាទកម្រើកលេងរួចអស់ហើយឃើញតែភ្នែកហើយទាំងហើមហ្នឹងនៅទឹកហ្នឹងអត់មានធ្វើអីកើតអត់មានដឹងខ្លួនអីទេហើយគេកាប់ដៅជិតនឹងសោះគឹបកាក់យកអាខ្មោចហ្នឹងយកតែកប់នៅបែកបែរហ្នឹងគេធ្វើអញ្ចឹងញ៉ាំអីគេធ្វើហ្នឹងតាមកលៈទេសៈ ត្រូវឲ្យពី2ពេតមកគេឲ្យបូមហ្នឹងបានគេបូមគេខ្វះខាតឈាមហ្នឹងគេបូមគេពី2ពេតធំធំក្នុងមួយខែឬពីរខែម្ដងហ្នឹងនេះសារប៉ាន់គេដកយកបូមឈាមហ្នឹងឲ្យតែពីវិញ្ញាណហ្មិចមើលហើយបូមហ្នឹងក៏គេខ្ញុំចូលទៅហ្នឹងនេះគាត់អាចចំណាយតូចហ្នឹងសារបូមឈាមហ្នឹងជួបប្រហែលជាម20ឬក៏25នាក់លើសអាហ្នឹងពេលខ្ញុំចូលទៅយកឈាមទាំងអស់ Thank you, Mr. Prak Khan. That video clip or that filming was done at S21, is that correct? And the vouchers for blood that Van Nutt showed you, had you seen them before when you were working at S21? នៅពេលដែលលោកធ្វើការនៅសល21នោះឬក៏បានដែលគេដាក់ថាទៅបូមឈាមនោះបាទបានបូមឈាមហ្នឹងគឺមានសេសសល់មកនៅក្នុងកន្លែងសល21មួយហ្នឹងគឺវាមានសល់មកអញ្ចឹងការបង្ហាញខ្ញុំហ្នឹងគឺពិតមែនហើយ And those blood vouchers from prisoners, are they still at S21 today, as far as you know? Or Tulsling? ឯកសារដែលណាត់គាត់លើកបង្ហាញខ្ញុំក្នុងខ្សែវីដេអូនេះគឺមានសេសសល់នៅក្នុងទួលស្លែង Thank you. I'd just like to refer you to some questions and answers that were given when Judge Laverne
was asking you some questions, and you stated that Doik told you in training that it was an important rule that when torturing, you didn't torture, or the interrogators didn't torture prisoners to death, but they stopped short of that. You said that you saw other interrogators would torture detainees when they went unconscious anyway in contravention to his rule. I'd like to show you a clip from the same video, Rithipan's S21 killing machine, and with your permission, Mr. President, it's clip number 11. It starts at the 9-second mark, and the same ARN number. And it's at 42 minutes, 58 seconds, to 43 minutes and 29 seconds. With your permission. Mr. Prak, when you started at S21, did you think of prisoners as animals when you first started, or was that something that developed over time as you worked there? Thank you. Judge Laverne also asked you another question in relation to the interrogation of a female prisoner, and you testified that you interrogated one, Nai Nan. Now, I would like you to look at the following film clip, and I have a couple of questions to ask you. Mr. President, it's clip 20. It's the same video, Rithipan's killing machine. It's at 1 hour and 15 minutes and 13 seconds to 19 minutes and 30 seconds. And it's clip number 20, with your permission, Your Honour. Mr. Prak Khan, the person that you see on that photograph there, is that Nai Nan, the person you interrogated? Thank you. If the video can continue, please. ធ្វើតាមគាត់ប្រើធរកដៅ
ជាផងរត់ផងហើយក៏ផ្ទះតប់ផាំងកាច់មេឃត្បែកវាយនឹងវាយផាំងហូនោមជ្រោចផ្ទះតប់ម៉ាំងអញ្ចឹងអត់តាន់នេះដល់វាយម៉ាំងទៅបានហូនោមដល់អញ្ចឹងក៏សំសារភាពចម្លើយរបស់ណៃណោះហ្នឹងក៏សារភាពហ្នឹងជាដំបូងហ្នឹងក៏ឲ្យតែសេ 4 ថ្ងៃអញ្ចឹងបានមកត្រឡប់ហើយយកមកមើលហ្នឹងក៏មិនដឹងជាខ្សែស្លាយបាក់ពួកហ្នឹងខាងណាគណាអត់មានសត្វអញ្ចឹងខ្ញុំចេះថាពយលណែនាំឲ្យសេតាមថាក្បួនខ្នាតរបស់ខ្ញុំមានឲ្យសេតាមហ្នឹងមានជាខ្សែជាបណ្ដាញជាបាក់ជាពួកមានធ្វើសកម្មភាពមានមេមានខ្សែអញ្ចឹងទៅបានយូរយូរទៅបានចងក្រងបានជាឯកសារហ្នឹង នេះឯកសារនេះឯកសារដែរខនឯងខ្ញុំយកមើលពីក្រោយសញ្ញាដំណើរគេនេះសញ្ញាប្រាក់ខនសញ្ញាខនឯងពីថ្ងៃ5ខែ1 ខែ77ណាបាទចម្លើយរបស់នារីនឹងតលនេះមួយទៀតឈ្មោះហេនដាក់ផែនការឲ្យអាចដាក់អង្គរដាក់សដាយដាក់បង្គន់មិនឲ្យចំដាក់អាគារដាក់ផ្ទះនៅ ក្នុងបំណងដើម្បីឲ្យអាប់អោនដល់មន្ទីរពេទ្យសេនាធិការព្រោះមន្ទីរពេទ្យសេនាធិការជាមន្ទីរពេទ្យគំរូគេមកចាប់ហើយនេះស្អីទៀតនេះឈ្មោះចែននេះដាក់ផែនការឲ្យអាចថាផ្ទះនៅដាក់កន្លែងវាកាត់ឯណាខ្ញុំដូចអត់យល់ទេនេះសកម្មភាពចឹងចឹងហ្នឹងវាគេជឿដែរកាលហ្នឹង ແລະກາລັງຍາຍິກາບ້ານພໍຈື່ເຄີຍສະການພຽບຈັ່ງຂ້ອຍຈື່ພໍກາຊູວຽຂ້ອຍອ້ອຍກົນກາ3ຄືມួយໃສອາປີກາຊີເບ3ມັງຢວນເບິ່ງນັ້ນວຽຍໍໃສອາແລະໃສອາຂ້ອຍຕ້ອງຊູດັ່ງຈື່ງເລື່ອງໃສອາເຮົາໃສມັນດາຍຸເວຍນັ້ນມີຄນີຄນີຫັ້ນນັ້ນສະການພຽບຖືក្នុងទី8ហ្នឹងអញ្ចឹងបានខ្ញុំជឿអាចយកជាការបានខ្ញុំជឿថាសេអាមកធ្វើសកម្មភាពអីចឹងចឹងហើយនារីហ្នឹងអាយុតែ 9 10 ទេហ្នឹងក្នុងវត្តរូបនេះបាទ 9 10 ឆ្នាំហើយនេះអសនារីហ្នឹងអសហ្នឹងអសខ្ញុំពូនារីហ្នឹងគ្នាអត់បានធានបានសូត្រជ្រៅជ្រះអញ្ចឹងអសមើលអត់រួចមើលអត់ដាច់សេទៅវាមើលខ្លះខុសខ្លះត្រូវខ្លះដល់អញ្ចឹងខ្ញុំសេចំនួនឲ្យកែលម្អខ្លះដល់អញ្ចឹងខ្ញុំមិនដឹងមិនយល់ថាសតិអារម្មណ
chết đằng bỏ hà đây để chị đôi cái đó chăn cái đó hàng con ai cái đó để nâng nứng tới vô anh chăn chăn chị ca vượt cả mà cô ca nó cô ca cứ tệ lo mọi chưa chạy lời sự cam thiệp của con nữa mà mình chăng mình ai chạp hoàng bàn thì lịch rồi giờ tao còn mình thả mình đấy cứ bạt ngàn hồ tao ai cái thiệp mà Mr. Prak Khan, you talked about Merci, Monsieur le Président. Juste une observation. Les coprocureurs ont dit qu'on ne voyait pas de témoins sur ce document. On en voit un. Que vous verrez prochainement devant la chambre. Perhaps it might have been a translation issue, Your Honor. I said there were no protected witnesses on this public video called S21 Killing Machine. But there's no protected witnesses around. Sort of slightly undermined. That comment slightly undermined the whole aspect of it, but perhaps if I can move on. Mr. Prak Khan, you talked about in that DVD, in that film clip, you talked about
indoctrination to treat someone as an enemy. When you were at S21, who was responsible for indoctrinating you to treat prisoners as enemies? But when I was in the first place, I was in the first place. ឲ្យគូចំហដាច់ខាតជាមួយខ្មាំងអញ្ចឹងកុំឲ្យមើលខ្មាំងធ្វើស្រាលទៅយើងមើលខ្មាំងដូចជាសត្វជាធាតុអីចឹងអានោះបានហ៊ានធ្វើទរនកម្មខ្មាំងបានហ៊ានធ្វើចម្លែកខ្មាំងហើយបានចាត់ទុកជាខ្មាំងកើត As was explained in the video, would you ever think of behaving like that before you went to S21? Would that have been your normal behavior? Would that have been your normal behavior? Prior to starting work at S21, I assume you didn't treat people in that way as you described in the video. Is that correct? Is it only from being at S21 that you started to act in that manner? Mr. Prak Khan, you worked at S21 for at least for over 2 years. You've given evidence that during that time the accused gave you political training sessions, gave you interrogation training sessions, gave you torture training sessions. He spoke to you over the telephone about torture. He made annotations about how to interrogate and how to torture. From all of your dealings with Doik, whilst you were S21, what type of person was he? What type of personality did he have? Was he lazy? Was he disciplined? Can you give us an idea of what you thought of his personality at that time? But Mr. Prak Khan, you said he was enthusiastic. You were at S21 until the end, until January 1979. Did you ever see that enthusiasm change? មានការប្រែប្រួលដែរទេក្នុងការងារនោះបាទតាមការឃើញជាម្ដងម្កាលមិនជាប្រចាំទេគឺមិនមានអីឲ្យគួរផ្លែកទេប៉ុន្តែគ្រាន់តែក្រោយមកគឺការងាររៀងមាត់ចត់ខ្លាំងពេលតឹងតែងខ្លាំងនៅសភាពការមានការចាប់អង្គរអង្គើផ្ទៃក្នុងនៅខាងខ្លាំងមានការភិតភ័យខ្លាំងដូចចេះខ្ញុំ Mr. President, I just have two last questions. Mr. Prak Khan, in court today and yesterday, it seems to be difficult for you to admit that your involvement in crimes at S21. And you've made a number of admissions of involvement in crimes through a number of documentaries that are public documentaries. And there are at least four documentaries which you have been very explicit to your involvement
involvement in crimes at S21 and also the nature of the Khmer Rouge. And the documentaries are the Cambodia Report by Phil Reese, and that's D69V00172527. And then inside Pol Pot's secret prison, D69V00172525, and as stated, Prithipan's S21, the killing machine, and also the land of silence, D69001725200. There are numerous accounts from you on camera talking about your involvement in crimes. My question is, why did you come forward? Why did you go public to your involvement in crimes at S21? Because I assume you were silent about it for a long time. Why did you decide to participate in these documentaries and stating your involvement in the crimes at S21? Can you help the court understand that? Thank you, Your Honour. I have no further questions. Thank you, Mr. Prak. Well, this is Kul Vitika to Vitavi Nam Nang Oidam Mudang Ratpa Vini. I think Bun Krom, I Mukrom Mukrom, Ku Mien Pivili Opram Neti. I look Munku, Bikrom Way Mamun, I look Nip Haji, Chapra Bikrom Bun. សូមអញ្ជើញមេធាវីអ្នកតំណាងដើមរឿងរ៉ាវនេះក្រុមបួនលោកមានឱកាសមានពេលវេលា15នាទីក្នុងការសួរសំណួរដល់សាក្សីរូបនេះសូមអរគុណលោកប្រធានបាទសូមគោរពលោកប្រធានលោកស្រីលោកចៅក្រមនិងអង្គសវនាការទីគោរពជំរាបសួរលោកប្រាក់ខនខ្ញុំសួរសំណួរខ្លះៗបន្ថែមអំពីលោកសហប្រជាញាបាញ់មិញនេះ ពីម្សិលមិញលោកបានជម្រាបអង្គសវនាការអំពីមុនពេលដែលរត់ចោលគុកទួលស្លែងសប្តាហ៍យើងហៅថាគុកទួលស្លែងនឹងចោះគឺមន្ទីរស.29ភ្នំពេញលោកថាពី3ថ្ងៃមុនគឺមុនថ្ងៃ7មករាឆ្នាំ1979គឺផ្អាកមិនបានធ្វើការអ្វីទេនោះមានន័យថាការត្រៀម រត់ចេញពីកន្លែងនោះឬក៏គ្មានបញ្ជាឲ្យធ្វើការសួរចម្លើយបាទពីម្សិលមិញខ្ញុំនិយាយចឹងពួកកាលពីមុនថ្ងៃ7មករាហ្នឹងគឺ មុននឹងមុនដល់ថ្ងៃមកគឺមានការដឹកជញ្ជូនអ្នកទោសចេញពីគុកទាំងយប់ទាំងថ្ងៃជាបន្តបន្តអញ្ចឹងអ្នកទោសដែលត្រូវសួរចម្លើយក៏ត្រូវផ្អាកទាំងអស់អញ្ចឹងពេលហ្នឹងការងារត្រូវនៅស្ងៀមអត់មានអ្នកយកអ្នកទោសឲ្យសួរទៀតទេអញ្ចឹងគឺផ្អាកទាំងអស់នៅស្ងៀមនឹងផ្ទះហ្មងព្រោះអត់មានអ្នកទោសទៀតហ្មងមកគេដឹកជញ្ជូនយកទៅវាយចោលក្នុងជើងឯកអស់ហើយ សូមអរគុណអំបញ្ញមិញលោកបានបង្ហាញរូបភាពដែលលោកសហប្រជាញាបានឲ្យលោកពិនិត្យមើលហើយលោកចង្អុលអំពីកន្លែងដែលលោករស់នៅឬកន្លែងលោកធ្វើការមានន័យថាជួរផ្លូវច្រកតូចជិតលូទឹកស្អុយចន្លោះពាក់កណ្ដាលនោះលោកថាកន្លែងដែលលោកធ្វើការហើយដែលខាងលោកមេធាវីហ្វ្រង់ស្វារូសំឲ្យដាក់តាំងជាអក្សរអានោះអញ្ចឹង ពីជួរមានន័យថាជួរខាងជើងដែលកន្លែងលោកធ្វើការនឹងជួរខាងត្បូងសឹកតែជាកន្លែងសួរចម្លើយតើការយកមនុស្សមកសួរចម្លើយនោះគឺយកពីក្នុង
ពលវេននៃអាគារដែលលោកដូចតែងតែហៅថាវិទ្យាល័យពុញ្ញាយ៉ាតមកសួរខាងក្រៅឬក៏មនុស្សដែលដាក់ទៅតាមផ្ទះដែលលោកថាជាកន្លែងសួរចម្លើយនោះតែម្ដង បាទ ខ្ញុំ សូម បញ្ជាក់ ថា មនុស្ស ដែល យក មក សួរ ចម្លើយ គឺ យក ពី ក្នុង អាគារ ក្នុង មក យក មក សួរ ចម្លើយ ពី ម៉ោង 7 ព្រឹក ដល់ ម៉ោង 11 អា ហ្នឹង យក ទៅ ទុក វិញ ពី ម៉ោង 2 ដល់ ម៉ោង 5 អា ហ្នឹង ទៅ យក ពី ក្នុង មក យក មក សួរ វិញ ពី ម៉ោង 5 ដល់ ម៉ោង 7 យក អ្នក ទុះ ទុក វិញ ពី ម៉ោង 7 ដល់ ម៉ោង 11 យប់ អា ហ្នឹង យក មក សួរ ពី ម៉ោង 11 យប់ យក ទៅ ទុក វិញ អត់ មាន នៅ ក្នុងទីតាំងហ្នឹងទេបាទសូមអរគុណសំណួរទី3សួរថានៅពេលទៅយកអ្នកទោះចេញពីក្នុងបរិវេណនៃអាគារខាងក្នុងលោកទៅយកផ្ទាល់ដៃលោកឬក៏គេយកមកឲ្យលោកនៅចំណុចណា បាទពេលទៅយកគឺខ្ញុំដើរទៅយកទៅដល់នៅក្រៅបន្ទប់ហ្នឹងគឺប្រាប់អ្នកយាមអ្នកយាមយកឲ្យនៅបន្ទប់លេខម៉ានលេខម៉ានប្រាប់គេទៅគេយកឲ្យខ្ញុំចាំទទួលខាងក្រៅបាទសូមអរគុណសំណួរខ្ញុំសួរថាតកតងនឹងថយក្រោយបន្តិចវិញលោកថាមុនពេលថ្ងៃរំដោះទីក្រុងភ្នំពេញ 7 មករា 1979 តើលោកបានដើរចូលទៅមើលខាងក្នុងបរិវេណនៃអតីតវិទ្យាល័យពុញ្ញាយ៉ាតនោះនឹងឆ្លងទៅខាងក្រោយកន្លែងរោងជាងដែរឬទេបាទពេលនោះខ្ញុំអត់បានចេញចូលដើរទៅណាមកណាទេបានទៅតែដើរខាងក្រៅទៅកន្លែងផ្ទះបាយហើយនឹងមកកន្លែងផ្ទះនៅវិញតែប៉ុណ្ណោះ បាទសូមអរគុណសូមបញ្ជាក់បន្តិចកន្លែងផ្ទះបាយនោះមានន័យថាកន្លែងដាំបាយនៅខាងលិចជាប់នឹងរបងបរិវេណគុកទួលស្លែងនឹងឬកន្លែងណាបាទកន្លែងដាំបាយនោះវាចន្លោះផ្លូវដឿង 21 ថា 330 ផ្លូវ 330 នឹងទៅកើត នៅផ្ទះបាយផ្ទៃស្នូរចម្លើយតើមានន័យថាផ្ទះបាយសម្រាប់បុគ្គលិកស.21ភ្នំពេញនេះនិងផ្ទះបាយដែលស្ថិតនៅខាងលិចជាប់នឹងគុកទួលស្លែងសប្តាហ៍នេះដែលយើងហៅគុកទួលស្លែងនេះវាដាច់ដោយឡែកគ្នាឬក៏ជាមួយគ្នា បាទផ្ទះបាយគឺខាងលិចគឺដាច់ដោយឡែកពីគ្នាអញ្ចឹងអានោះផ្ទះបាយនៅខាងសាលាទួលស្លែងខាងក្រោយហ្នឹងគឺជាផ្ទះបាយសម្រាប់អ្នកទោសហើយខាងក្រៅហ្នឹងគឺតាមអង្គភាពបាទសូមអរគុណចឹងច្បាស់ហើយកន្លែងនេះសំណួរមួយទៀតតកតងជាមួយនឹងសំណួរលោកឆ្លើយម្សិលមិញក៏ដូចជាអម្បាញ់មិញដែលលោកឆ្លើយការសួរចម្លើយទៅលើអ្នក ជនរងគ្រោះឬដែលជំនន់នោះហៅថាអ្នកទោសនោះលោកថាបើសិនជាអ្នកទោសមិនអាចសរសេរបានគឺលោកសរសេរដោយខ្លួនឯងអញ្ចឹងការសរសេរដោយខ្លួនឯងតាមការលោករៀបរាប់តម្រូវឲ្យត្រូវដែលលោកចង់បានឬយ៉ាងម៉េចបាទ ហើយឡើងយើងសរសេរទៅតាមអ្នកទោសនិយាយអញ្ចឹងអ្នកទោសនិយាយមកពាក្យខ្លះក៏ស្ដាប់បានដែរអញ្ចឹងយើងឲ្យនិយាយសារថ្មីទៅក៏ស្ដាប់បានទៅហើយការសរសេរហ្នឹងគឺមិនឲ្យបញ្ចេញបញ្ចូលពាក្យដោយខ្លួនឯងទេតាមសម្ដីអ្នកទោសដែលនិយាយមកបាទសូមអរគុណអម្បាញ់មិញលោកបានជម្រាបអង្គសវនាការឲ្យអំពីជម្រើស 3 ទី 1 គឺ CER ទី 2 KGB ទី 3 ភ្នាក់ងារខ្មាំងយួនអញ្ចឹងទាំង 3 ជំរើសនេះដែលលោកថាឲ្យអ្នកទោសជ្រើសរើស
ແລະຕາລູກບານປັນຍົນគេថាອໄວໂຕໄດ້ຖ້າວ່າຊີອີອາອໄວໂຕກາຊີເບຫຼືອໄວໂຂມັງຍຸນໄດ້ເດ បាទពាក្យហ្នឹងការពន្យល់គឺមិនមានអីពន្យល់ឲ្យជ្រៅជ្រះទេប៉ុន្តែគ្រាន់តែសួរអ្នកទោសថាតើឯងជាខ្សែអីមកសីអាឬក៏ការសីបីឬក៏ខ្មាំងយួនបាទថាដូចជាសំណួរដដែលសួរឡើងវិញថាតើអ្នកទោសយល់ឬទេនៅចំណុចជម្រើសទាំងបីនោះ ចំណុចទាំងបីហ្នឹងគឺជួនកាលក៏អ្នកទោះឆ្លើយថាខ្ញុំជាខ្សែ សរសេរកែសម្រួលហើយបញ្ជូនទៅថ្នាក់លើអញ្ចឹងពាក្យថាកែសម្រួលហ្នឹងកែសម្រួលឲ្យត្រូវនឹងអ្វីដែលលោកចង់បានឬយ៉ាងម៉េចសូមពន្យល់កន្លែងហ្នឹងតិចបាទខ្ញុំសូមបញ្ជាក់ថាពាក្យជាកែសម្រួលហ្នឹងជួនកាលឯកសារខ្លះឲ្យអ្នកទោះសរសេរទៅ អត់មានវាយអង្គលីលេខអីទេអញ្ចឹងដល់កែសម្រួលវាយជាអង្គលីលេខសារជាថ្មីឬក៏ពាក្យណាពិបាកស្ដាប់អីអានឹងអាចយកមកសួរបញ្ជាក់កែសម្រួលពាក្យហ្នឹងឲ្យត្រូវស្រួលស្ដាប់វិញហ្នឹងថាតើពាក្យកែសម្រួលបាទសូមអរគុណឯកសារសួរចម្លើយដដែល លោកបានជម្រាបអង្គសាវនាកម្មសម្មខ្ញុំសូមឲ្យបំភ្លឺឡើងវិញបន្តិចលោកថាពេលកំពុងសួរចម្លើយមានហោមានដូចដើរកាត់ហើយគាត់ចូលទៅហើយមានការចារចំណាលើឯកសារតើនៅពេលដែលលោកកំពុងតែសួរគាត់ចូលទៅសួរហើយចារចំណានៅពេលនោះឬយ៉ាងម៉េច បាទរឿងហ្នឹងវាផ្សេងគ្នានៅពេលមិនមែនពេលតែមួយហ្នឹងទេគឺពេលខ្ញុំជួបឯកសារទៅផ្ទះដូចអីដូចគាត់ខ្ញុំមើលទៅហើយក៏ចាមកផ្សេងហើយរឿងដើមមើលម្ដងមកកាលជារឿងផ្សេងខ្ញុំសូមឲ្យបញ្ជាក់បន្តិចដល់កន្លែងមិញហ្នឹងដដែលតកតងថាពេលដូចដើរកាត់ហើយចូលទៅកន្លែងលោកស៊ូចម្លើយគាត់ចូលទៅមើលឬគាត់ទៅសួរឬក៏ទៅស្ដាប់ការសាកសួររបស់លោក បាទគាត់ចូលទៅមើលលេងទេព្រោះមិនមែនភារកិច្ចរបស់គាត់ផងខនថាគាត់ជាតួនាទីកម្មាបាលដឹកនាំគាត់ត្រូវតែដើរមើលតកតងជាមួយនឹងការសួរចម្លើយអ្នកទោសនៅខាងក្រៅបរិវេណនៃវិទ្យាល័យពញ្ញាយ៉ាតហើយសប្ដងថ្ងៃដែលហៅថាមន្ទីរបរិវេណនោះទេតើនៅ បាទវិញនោះទេតើនៅប៉ែកខាងត្បូងនៃបរិវេណវិទ្យាល័យពញ្ញាយ៉ាតឬហៅថាសប្ដងថ្ងៃគុកទួលស្លែងនេះមានកន្លែងអ្នកទោសពិសេសដែរឬទេបាទទីតាំងហ្នឹងមាននៅក្នុងខាងមឡុកខាងត្បូងទួលស្លែងមកមឡុកហ្នឹងជាប់ទៅផ្លូវជាតិហ្នឹងគឺមានកន្លែងហៅថាគុកពិសេស សូមបីតែខ្ញុំក៏មិនដែលបានចូលនៅទីនេះដែរណាសូមអរគុណតើតកតងជាមួយនឹងការធ្វើដំណើរដល់ចុះឡើងរបស់លោកពីកន្លែងលោកធ្វើការលោកបានបង្ហាញមិញហើយទៅដល់កន្លែងដែលបោះក្មេងឬកុមារធ្លាក់ពីលើជាន់ទី3នៃកិច្ចរងលោកបង្ហាញនោះតើសេរីភាពរបស់លោកពេលនោះ មានសេរីភាពដើរពីត្រឹមណាដល់ត្រឹមណានៃបរិវេណស 21 ទួលស្លែងនេះ
But Pelu said, Bok Yom Bin, a tram line, so you lie more. You know that talk on cook, room, we got them to grand by the dog a lightning, and then keep Pavilia Calmon, Calmon, him and no. So you lie, Cal, yet pay the Yom no cap here. And so much yet. That's a new John Crowley, so with her. Looked her. Vetterian sold the work burn. អំពីរបៀបបច្ចេកទេសសួរចម្លើយដែលលោកដូចគាត់ជាអ្នកដឹកនាំនៅសាលាចិត្តផ្ទះគាត់នោះតើពេលដែលគាត់បង្ហាត់បង្រៀនឬណែនាំមានធ្វើជាគេហៅសកម្មភាពបង្ហាញធ្វើសាកល្បងឲ្យឃើញរបៀបធ្វើទោសធ្វើទៅលុនកម្មដូចយើងដើរតួធ្វើមានអញ្ចឹងដែរឬទេ But mình miên thế còn miên kia práp hay năng kia sẽ xê kia so ỏi mư ỏi cọt ta bần năng ta sum ơn quân lục prak khon khiem ơ sum nu pa nay lục chakram sum ơn quân bat ơ sum nu ơi ba tiệp bto sum kul vetika teu mi tvi neak damnang ai dam bdang rop rabini krom 2 prathan ba mien tumnu trou su dol sak sai rom ni sum ancheung Bonjour Monsieur le Président, bonjour Madame et Messieurs les juges, bonjour Monsieur Bracan. En fait, Monsieur le Président, j'aimerais que vous m'autorisiez pendant le temps qui m'est accordé à poser des questions prévues sur le témoignage de Monsieur Bracan. Khnyom som som nu dal tae tong teu nung កាប់ដល់សក្តិកម្មរបស់លោកប្រាក់ខនចំពោះមុខតុលាការនេះសូមនិយាយម្ដងទៀតអត់យល់ផងចង់តាមមិនទៅ Merci, Monsieur le Président. Je vous demandais, Monsieur le Président, si vous m'autoriseriez, pendant les 15 minutes qui m'étaient accordées, à poser des questions aux prévenus sur le témoignage de Monsieur Prakan. សូមធ្វើការកត់សម្គាល់អំពីបញ្ហានេះថាប្អូនឯងលើសក្តិកម្មរបស់ប្រខនអាចសួរសំណួរនឹងពាក់ព័ន្ធទៅនឹងជនជាប់ចោតបានប៉ុន្តែអង្គជំរះមិនអនុញ្ញាតឲ្យឆ្លៀតឱកាសនៅក្នុងការសួរទៅជនជាប់ចោតនៅសំណួរណាដែលមិនពាក់ព័ន្ធឬក៏ជាសមត្ថកម្មដែលចេញពី ចំឡើយរបស់សាក់សីរូបនេះឡើយជនចាប់ចោតសូមត្រៀមខ្លួនដើម្បីស្ដាប់នៅសំណួររបស់មេធាវីអ្នកតំណាងដើមបណ្ដឹងរដ្ឋប្រវេណីក្រម 3ដើម្បីលោកមានអាចឆ្លើយតបនឹងសំណួរ Merci monsieur le président. Bonjour monsieur. Je me présente, je suis Martin Jacquin, je suis avocat. Du groupe des partis civils numéro 3. J'aimerais, monsieur, que vous nous disiez si vous confirmez ou si vous infirmez les déclarations du témoin lorsqu'il dit que vous assuriez les coûts pour les interrogateurs et que également vous assuriez la formation sur les méthodes de torture. បញ្ជាក់មនុស្សបណ្ដាលអំពីវិធីនៃការធ្វើទរណកម្មផងដែរ ជំរាបប្រសាសន៍មេធាវីប្រខននេះដើមឡើយជាបុគ្គលិករបស់កងពិសេសក្រោយមកបានខ្ញុំឲ្យគេបញ្ចូលមកខាងសួរចម្លើយដូច្នេះការអប់រំរបស់ខ្ញុំលើវិធីសួរចម្លើយសម្រាប់វគ្គដំបូងចប់ប្រខនក៏គាត់ទទួលស្គាល់ដែរ កថាពេលគាត់ជុលទៅសួរចម្លើយគាត់អត់បានរៀនអីអង្គទេតែមើលគេគេធ្វើនេះគាត់បញ្ជាក់អញ្ចឹងដល់ក្រោយមក
got cho từ riêng chỉ mùi nồng kế ta riêng sẽ khá miệng nó không ai cả sao bỏ bong mầm này hơi pi tùm bò sôn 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 chất sập bầm bớt bầm mùi hốc mùi tập đó sôn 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 chất sập bầm bấy sôn ha sập bầm mùi nữa sẽ lại kia cho nếch chìa bị thi để không bằng hạt ai cả sao nữa sao chìa phó tàng đòi lại không xong bình chạy thà cật chôn từ thưa nghĩa xu ní cao em hơi tì và hai chị không đám chăm chất sập mùi ở chất sập bầm bầm nế cật chanh bị con bị xe tới đưa chân này không xong bình chạy rằng tầm bốn cật mặt bàn riêng là kỳ tế ai bình tập máu bán cật miền riêng ai chẳng này ai cả xa miền nơi xó đời lại vị thi buôn giang nóng cật ọt bàn riêng tế hai cái miền là bàn riêng tế rương tầng ọt ní không bàn bình chạy chún ông sắp nạc ca dương hô hài hài tăng vì sao máy sự ứng kết mà lại nên không xong một chọc bằng hai bằng này Merci monsieur. Je sais que vous avez déjà dit un certain nombre de choses, mais je crois qu'il est intéressant d'avoir vos observations directement sur le témoignage de Monsieur Prakal. La deuxième question que je voudrais vous poser concerne l'incident avec l'enfant qui a été jeté du balcon, qui a été évoqué plusieurs fois. Est-ce que vous pensez que cet incident est vrai ou qu'il a pu réellement exister? Et est-ce que c'était une méthode qui pouvait être acceptée pour tuer un enfant ou impressionner sa mère pour la faire parler? ครั้งน่ะหายดอลลูกใส่สู้ขึ้นปัญหานี้ขึ้นออกุนขึ้นสมชายโดยต่อตือขึ้นมาชื่อเรื่อนี้ขึ้นยังมามัดจากการสังเกตบอกขึ้นพลอยโจลต่ำน้องขึ้นเพื่อได้ขมายให้ถ้าใบจวนให้ได้ปรังให้ถ้าปีจวนเรื่อขึ้นนี่จะพอต่างเป็นเจ้าปีดาวเมาส์คำอ่านเอกสารประคอนคำสมานก่อนยี่ปีอาเกียนในขนมวิทยาลัยพญายาดดอกกับมันยืนในคางกลายคำส่งไปยะทางคางกลายเป็นลูกมีนแค่ใบจวนเลยดิฉันเองคำมันเชื่อ Merci monsieur.Également, il a été plusieurs fois évoqué par le témoin le fait que vous passiez un moment durant les interrogatoires et que parfois vous interrogiez un moment également avant de repartir. Est-ce que vous confirmez ou est-ce que vous infirmez ces déclarations? ลูกใส่ทาขยมเกียรติหนักหลักนอมมันตีซอมมาเพ่งมวยกลางเงียบบอกขยมคือจ้าเลอะสิกระได้สารเพียบรบบอกจนรงกรวดขยมมาจีบขยมกันประเทียนซอมมาพิมุ้ยขยมสู้จำไรจะมาดองเลยตั้งปิดขยมลังเธอจะประเทียนขยมสู้จำไรจะมาดองกดคือสู้จำไรก้อยทุนกลายเป็นอัดเมียนสู้นานาตีMais monsieur, quand on est directeur, parfois on fait le tour de l'établissement pour voir si chacun travaille bien, correctement. C'était dans ce contexte-là que vous auriez pu passer, comme le disait Prakal, durant l'interrogatoire. J'aimerais passer à l'Oxray.
សំណួររបស់លោកស្រីឈោនៅលើមូលដ្ឋានពិចារណាមួយល្អសូមតសើ សូមបញ្ជាក់ថាពន្ធនាគារស21 ពេញគេគ្រប់គ្រងគេមើលរបស់គេ อยู่ๆผลแต่เมื่อม่องจำนายข้างสู่จำนายมีเมย์ក្រុមរបស់គេឧទាហរណ៍ក្រុមរបស់លោកប្រាក់ខនេះមានមតិគាត់ធ្វើជាប្រធានរឿងអីរឿងអីប្រាក់ខនត្រូវសួរគេ มันត្រូវឆ្លងមកសួរខ្ញុំទេដូច្នេះរឿងត្រួតត្រាពីលើទៅទៀតគឺមានរឺខ្ញុំប្រើបងមកណៃតែសំខាន់មែនទែនជាប់លាប់ជាប្រចាំគឺមិត្តហោគឺមិត្តហោដូច្នេះខ្ញុំអត់មានបានតែគិតគូរដល់នោះទេហើយសូមបញ្ជាក់ឆ្លៀតឱកាសនេះសូមបញ្ជាក់ថែមថា ខ្ញុំចាត់តាំងគេអនុប្រធានខ្ញុំខ្ញុំត្រូវជឿទុកចិត្តគេប្រើគេជាប់ជំនាញកាលណាខ្ញុំចាត់តាំងគេជាប្រធានក្រុមសួរចម្លើយខ្ញុំត្រូវប្រើគេជាប់ជំនាញឲ្យបំពេញការងារគេបើសិនជាខ្ញុំលោកដៃរំលងគេទៅចាប់ដៃលោកប្រាក់ខនណែនាំលោកប្រាក់ខនតើខ្ញុំចាត់តាំងគេធ្វើអីអត់នេះ ខុសត្រូវគេចំពោះមុខខ្ញុំអ្នកឯងមិនត្រួតត្រាមើលខ្ញុំដាក់ទោសអ្នកឯងជាអនុប្រធានខ្ញុំនេះជាក់ស្ដែងខ្ញុំសូមបញ្ជាក់បន្តអរគុណ Merci monsieur pour ces précisions également confirmeriez-vous ou infirmeriez-vous le fait que Vous donniez à un interrogateur, avant qu'il interroge, des éléments sur le contexte, sur la situation de la personne qu'il allait interroger pour l'aider à rechercher les éléments que vous recherchiez. ដើម្បីថាតើសមាជិកភាពមួយណាដែលយើងចង់បានពីការសួរចម្លើយនោះខ្ញុំរៀបភាសាលោកស្រីខ្ញុំស្ដាប់ភាសាលោកស្រីនឹងគឺភាសាបារាំង ខ្ញុំអត់តន់យល់ទេស្អីអាភិមេហើយនឹងកងភិមេខុសគ្នាយ៉ាងម៉េចសូមបញ្យល់ខ្ញុំឲ្យស្រួលខ្ញុំសូមនិយាយម្ដងទៀតខ្ញុំសូមនិយាយម្ដងទៀតខ្ញុំអត់តន់យល់ការខុសគ្នារវាងពាក្យអាភិមេហើយនឹងកងភិមេតើខុសគ្នាយ៉ាងម៉េចសូមបញ្យល់ខ្ញុំសិនខ្ញុំអត់យល់ទេ Monsieur, confirmer, c'est dire que le témoin a dit quelque chose de vrai. Et infirmer, c'est dire que le témoin a dit quelque chose qui n'est peut-être pas vraiment exact. Ce que je demandais, c'est si Prakan a dit plusieurs fois qu'il avait des directives avant les interrogatoires, orales ou écrites. Et donc, je voulais savoir si vous étiez d'accord sur ce point de vue-là ou pas. ខ្ញុំអត់បានមានពេលណែនាំ
group bong lực xua chấm lại tê khnông nung ru miên tàng prak khon phong sum bay tae bong lực đo chấm nan bom phốt robok chấm nẹ cứ một pon nong ca đói có khem ớt bàn này nóm ấy chung bước có rồi nấy ni mũi đài kế cái áp bán kế xúa kế tâm nào ca tự dọc Enfin, monsieur, deux dernières questions. La première, est-ce que vous diriez que les prises de sang, les prélèvements de sang ont été faits sans votre accord ? J'aimerais passer à l'autre, comme si on n'y a pas de pays de maille. ខ្ញុំសូមអនុញ្ញាតនិយាយវែងបន្តិចក្នុងសេចក្តីរាយការណ៍របស់គាត់លោកប្រាក់ខននិយាយថាបូមឈាមគេបូម1000អ្នកលើសពី1000អ្នកផងគាត់ថាមកទឹកគេបូម20នាក់ខ្ញុំយកតួលេខនេះមកគិតខ្ញុំសន្និដ្ឋានថាលោកប្រខនគិតលេខ20គុណនឹង52អាទិត្យឃើញមួយឆ្នាំដូច្នេះគ្រប់1000ផ្លៃនេះឃើញបញ្ហានេះខ្ញុំនឹកទៅដល់ស័ក្តិការដប់លុយ30ស័ក្តិការដប់លុយ30ស័ក្តិសម្រាប់ម៉ូ13នោះកថាមួយថ្ងៃម៉ោ13សម្រាប់មនុស្ស20នាក់ដូច្នេះ3ឆ្នាំជាងម៉ោ13សម្រាប់មនុស្ស30000នាក់ជាងនេះវាមានលក្ខណៈប្រដំប្រសងគ្នាអញ្ចឹងម្សិលមិញលោកប្រខនចំពោះមុខអង្គសវនាការយើងនេះអត់ហ៊ានបញ្ជាក់ថាគេបូមឈាមមនុស្សជាង1000នាក់ទៀតទេខ្ញុំសូមបញ្ជាក់ថាឯកសារពីមនុស្សដែលបូមឈាមនៅសល់ពិតជានៅសល់បើតាមខ្ញុំគិតប្រហែលជា100នាក់ខ្ញុំសូមបញ្ជាក់ទី2អ្នកដែលបញ្ជាឲ្យបូមឈាមគឺមេខ្ញុំគឺលោកគ្រូសុនសេនទី3ខ្ញុំសូមប្រឆាំងនឹងសក្តិភាពរបស់លោកប្រខនដាច់ខាតដែលគាត់មានប្រសាម្សិលមិញថាយើងខ្ញុំផ្ដល់ឈាមទៅមន្ទីរពេទ្យ3មន្ទីរពេទ្យ
khnyom pdal teu tae muntri pet te muoy te keu muntri pet yothia muntri pet akasanatika khnyom khmien ka teak tong ay chmuoy nang pet po 17 ni muntri pet po 17 chea muntri pet civil mình phía bán vô thịa đi nghe ạ kệ xe nà thì cáo ạc tiệm tông chìm mùi nắng mình tì bếp xì vật đi hời mình tì bếp con bò bầm bờ rồi bây đền lục bạc con lục miền bà xa mà xa mạnh đi lúc thằng nó nâng mình đi bếp mình đi vòng phổ mình đi bếp còn bộ phần bộ rồi bấy đàm lại nơi mình đi bếp mình đi vòng mên đòi khả năng bộ rồi chất sắp bộ bấy mình đi bếp còn bộ phần bộ rồi bấy phát ra nơi nhẹ lương nhẹ lương mê không còn nơi bất tì tăng nâng nâng bộ ôn bức không thơ ca nâng tì bếp nông bộ ôn xây đôi chân này còn miền bà xa thạc khi mà ôi tìm tì bếp bầm bơ rồi bay phong mình tì bếp cao bầm bay phong mình tì bếp bỏ đọc bằng bờ phòng khóc nhóm tật tôi sẽ có làm đi bệnh mũi thế để kiếm áo mình đi bệnh bí tiết trong sông bạc sạch kiếm sông chọc bằng nét ở con lục sợi chúng này về lìa lửa làm mình nốt hơi cầm mình bị cầm bấy về lời đào mong sầm rạ ông nhìn ra phật ca sầm rạ đập làm để tí lâu đào mong đọ mùi khoa làm để tí trời cho vinh là mấy bản tờ cảnh bị phía xa cảnh đào mình thấy là cá thằng nội mua đào cái này sầm rạ sầm rôm thằng bạc xã tây rụng đi ហើយឲ្យនាំគាត់មកកាន់សាសនាកាមុនម៉ោង 11:05 នាទី